អញដឹងម្ចាស់ចិញ្ចៀនហ្នឹងជារបស់ពេលណាគេហើយគឺជារបស់សន្យា អាយលេងនិយាយមែនអត់សយ អឺយ៉ាងនិយាយមែនហ្នឹងហើយអញដាក់ទឹកមើលសន្យាដើរតាមផ្លូវហ្នឹងបើមិនជៀនរបស់សន្យាគឺជាចិញ្ចៀនណាគេ ឲ្យមកខ្ញុំមកទៅនិយាយគ្នាកន្លែងផ្សេងណា អត់ទេនិយាយគ្នាណាវិញ វាជាចិញ្ចៀនចាប់ពាក្យរបស់ខ្ញុំចុះហេតុអីបានសន្យាបោះចិញ្ចៀននឹងចោល ខ្ញុំក៏មានវាមួយបងដែរ ថាម៉េចមិនក៏យើងមានវាដែរ ហេអារ៉ាឯកាត់នេះគេអាឈើធំដូចថ្មចឹង អត់សយហើយមើលនេះ មិនឯចោះអ៊ូនជៀនមែន អួតក្បាលឯងអីហើយមើលចិញ្ចៀនពីរនេះមើលដូចគ្នាអត់ អាដូចមែនតាហើយវាមិន ចិញ្ចៀននេះជាចិញ្ចៀនអញហើយចិញ្ចៀននេះអញហើបានមិញ ជុំព្រោះឯងនិយាយមានន័យថាម៉េច ចិញ្ចៀនណាចិញ្ចៀនជាប់ពាក្យរបស់អញ នីសាជួយគិតយើងមើលតើយើងគួរនិយាយអីមួយម៉ាក់យើងទៀត ខ្ញុំថាអារឿងផ្ដាច់ពាក្យហ្នឹងឯងគួរបើកចិត្តនិយាយជាមួយម៉ាក់ឯងម្ដងទៀតឯង យ៉ាងម៉េចឯងនៅខាងយើងឬក៏នៅខាងម៉ាក់យើង ទេណែឯងចង់ស្ដាប់រឿងនិទានមួយអត់ មិនស្ដាប់ទេបងតែក្តៅផងមានអារម្មណ៍ណាទៅស្ដាប់រឿងនិទាន អើយតាបណ្ដាយើងនិយាយស្ដាប់បណ្ដាតើ អឺនិយាយមក តាពីព្រៃមេយមានចម្លោះកំមុំមួយគោត្រូវបានឪពុកម្ដាយគេផ្សំផ្គុំឲ្យ មិនក៏ដូចរឿងយើងម៉េះ ហើយកុំកាត់យើងមើល ហេ ប៉ុន្តែខាងប្រុសនិងខាងស្រីគេមិនអាចធ្លាប់ជួបមុខគ្នាទេថ្ងៃមួយខាងប្រុសគឺក៏ចាប់ចិត្តទៅលើនារីម្នាក់ហើយគេក៏បានបដិសេធគោលការណ៍ដែលពុកម្ដាយគេផ្សំផ្គុំឲ្យហើយក៏មានរឿងចៃដន្យមួយកើតឡើង រឿងអី គេប្រាប់ឯងហើយថាចាំយើងនិយាយចាប់ចាំឆ្ងល់អូរឿងនោះហ៎គេចៃដន្យពេកហើយគឺខាងប្រុសហ៎គេលួចស្រឡាញ់គូតដឹងរបស់គេ ដែរទេ ហើយមិនដែរយ៉ាងម៉េចឥឡូវគេកើតឡើងហើយ ណាកុំចូលតួពេកវាមិនមែនជារឿងនិទានស្អីរបស់ឯងទេ ហើយនេះវាជាការប៉ັດហ៎ បានហើយបានហើយជុំនិយាយហ៎ គិតគិតទៅណាលឿនមែនមួយផ្លែតសោះសន្យានឹងលីសាមហាត់ការទីនេះបានចិត្ត2ខែហើយ មិនដែរក្មួយមករស់នៅសហគមន៍ពូមួយខែពីរខែនេះមិនដែរ មិនដឹងទេពូតែដឹងត្រឹមថាខ្ញុំមកចូលចិត្តទីនេះហើយក៏រៀនសូត្របានច្រើនដែរ ចុះលីសាហ៎ អឺខ្ញុំក៏ដូចសញ្ញាដែរបង សន្យាបងសុំសួរបន្តិចបានទេ ចា សន្យាជាកូនស្រីអ្នកស្រីបោះស្បាមែន ចាចុះមិនក៏បងស្គាល់ឈ្មោះម៉ាក់ខ្ញុំ គឺពូដឹងពីបងប្អូនពូ បងប្អូន គឺថ្ងៃមុនណាបងទៅភ្នំពេញហើយមីងក៏ឲ្យមើលរូបរបស់សន្យាហ្នឹងណា អូមីងរបស់បងមែន ចា ជាដែលខ្ញុំរើបានជាចិញ្ចៀនរបស់ណាគេហើយណាគេមកជ្រើសរើសណាឬមួយក៏ចិញ្ចៀននេះចិញ្ចៀនអើយវាមិនអញ ហេរ៉ាឯងពងគិតគេណា អូអញកំពុងតែគិតថាជាដែលឯងរើបាននេះជាចិញ្ចៀនរបស់ណាគេ អើយឯងគិតច្រើនម៉ែអញដឹងម្ចាស់ចិញ្ចៀនហ្នឹងជារបស់ពេលណាគេហើយគឺជារបស់សន្យា អាយលេងនិយាយមែនអត់សយ អឺយ៉ាងនិយាយមែនហ្នឹងហើយឯសាក់គិតមើលសន្យាដើរតាមផ្លូវហ្នឹងបើមិនជៀនរបស់សន្យាគឺជាចិញ្ចៀនណាគេ អាមែនតាតោះបើចឹងទៅណា ហេរ៉ាឯដើរលឿនមែនឯចាំអញហ៎ អើយលឿនមកអញគង់ប្រញាប់ អើយឯងប្រញាប់ទៅណា អញចង់ដឹងថាណាគេជាម្ចាស់ចិញ្ចៀនហ្នឹង អើយអា សល់តែ10ថ្ងៃទៀតដល់ថ្ងៃប្រមោផលនេះកូនឯងមើលតែតោខាងសាគេផង ចាពុក សន្យាលីសា រ៉ាហើយកាត់អីហ្នឹងដូចទឹកក្រហល់ម៉េះ ខ្ញុំរើបានជៀននៅកន្លែងសន្យាអង្គុយនេះជាជៀនរបស់ណាគេ របស់ខ្ញុំខ្ញុំអត់បោះវាចោលឯងលោករើមកតែអីទៀត ហេតុអីក៏បោះវាចោល ឲ្យមកខ្ញុំមកទៅនិយាយគ្នាកន្លែងផ្សេងណា អត់ទេនិយាយគ្នាណាវិញ វាជាចិញ្ចៀនចាប់ពាក្យរបស់ខ្ញុំ ចុះហេតុអីបានសន្យាបោះជានឹងចោល គឺខ្ញុំមិនតន់ចង់ការឯងបង ខ្ញុំក៏មានវាមួយបងដែរ ថាម៉េចមិនក៏យើងមានវាដែរ តាមពិតទៅបងនៅតែពីរអ្នកឯងជាគូទៅដឹងគ្នាតាំងពីបងមកពីភ្នំពេញវិញម៉េះ ចុះមិនបានមួយថ្ងៃមិនប្រាប់ខ្ញុំ អូខ្ញុំមកក៏ដឹងខ្លះខ្លះអត់ខ្លះខ្លះនិយាយច្បាស់ ហើយមិនក៏ឯងមកប្រាប់ខ្ញុំដែរ អូយយើងមកឆ្លងថាឯងមកបងដាក់ជាគូតាំងមួយគ្នាយើងទៅតាំងយកបានដែរហ្នឹង មិនហើយនៅចង់ផ្ដាច់ពាក្យទៀតអត់ អូអត់ទេអ៊ំខ្ញុំលែងចង់ផ្ដាច់ពាក្យទៀតហើយ ពេលល្ងាចនៅទីនេះហើយ ខ្ញុំក៏ដូចគ្នា ជាពិសេសពេលនៅជាមួយសន្យា ខ្ញុំស្ដាប់ថានៅលើលោកនេះណាមានរឿងតែដំដាក់គេសោះ គេមិនហៅតែចៃដន្យណានេះគេហៅតែគូព្រេងទោះគេយ៉ាងណាក៏គេអត់ដែរ បាត់សម្ដីណាអ្នកប្រុស លោកណាត់ខ្ញុំមកមានការអីហ្នឹង អូខ្ញុំមកឲ្យនីសាមកមើលវាស្រែហើយហ្នឹងខ្លាចនីសាទៅវិញភ្លេចវាស្រែ អេខ្ញុំធ្លាប់តែគេដែលទៅញ៉ាំមច្ឆាញ៉ាំកាហ្វេញ៉ាំអីតែនេះដែលមកមើលវាស្រែវិញ មើលវាស្រែហើយចាំខ្លាចជាសង្សារខ្ញុំដេតញ៉ាំផ្លែឈើ36មុខបើទៀតហើយអាសយអើយ អឺពាក្យនេះហ่ะលោកទុកនិយាយជាមួយអ្នកផ្សេងហ៎ មកយ៉ាង ខ្ញុំអត់បានស្រឡាញ់លោកទេ បើអត់បានស្រឡាញ់មិននីសាខ្ញុំដាក់ខ្ញុំអញ្ចឹង ពេលណា នីសាឲ្យគិតមើលខ្លួនឯងទៅ អឺខ្ញុំមិនញ៉ាំអ្នកតកែគ្រប់គ្នាហ្នឹងខ្ញុំសុំទៅផងណា បើអញ្ចឹងបានន័យថាអំបិលអីមែនខ្លាចគេចង់ងាប់ខំប្រាប់គេគេប្រាប់អញវិញថាគេអត់ស្រឡាញ់អញទេ អើយចាច់ចិត្តណាស់រត់អើយធ្វើម៉េចឲ្យស្រឡាញ់គេតែគេអត់ស្រឡាញ់ឯងផងណា តែស្រឡាញ់គេខ្លាំងណាស់ជួយអើយ ហើយពីមុនមកឲ្យស្អប់គេឥឡូវមិនឲ្យស្រឡាញ់គេ មុនស្អប់តែឥឡូវស្រឡាញ់ហើយយល់វាថាស្អប់ចំពុបលើហើយតមានស្នេហាឯងមិនយល់ទេបងអើយស្រីស្អាតនៅលើភពលោកនេះមានច្រើនណាស់អញដឹងថាច្រើនហើយប៉ុន្តែម្នាក់ហ្នឹងអញស្រឡាញ់ខ្លាំងណាស់តែគេស្រឡាញ់អញអត់ហើយមកលើកទឹកចិត្តអញឬក៏ឯងមកជន់បលិចអញខ្ញុំមកលើកទឹកចិត្តឲ្យអញស្រឡាញ់គេម្នាក់ឯងទេ មានអីណា ទៅពេញវិញ មានគឺបញ្ញាប់ទៅវិញម៉េចបើនិរៈមិនតាន់ទៅវិញផង នៅធ្វើអីបើនៅមិនសប្បាយចិត្តដែរណា មកខ្ញុំជួយរៀបក្អៅ បាទជួយរៀបឯងប៉ុណ្ណឹងខ្ញុំចេះរៀបខ្លួនឯងនីសាបើនីសាស្រឡាញ់គេមិនបាច់ធ្វើល្អដាក់ខ្ញុំច្រើនពេកទេ ស្រឡាញ់ណាគេ ហើយនីសាស្រឡាញ់លោករត់ហ៎ ហើយលោកដឹងមិនខាងណា ខ្ញុំមិនដឹងមកខាងណាខ្ញុំលឺតជាខ្លួនខ្ញុំហ្នឹង ណែជាលោកឲ្យស្ដាប់ច្រឡំខ្លួនឯងឯងខ្ញុំមិនបានស្រឡាញ់និរិតទេ មែនទេក៏ប៉ុន្តែខ្ញុំត្រូវទៅពេញវិញព្រោះខ្ញុំរៀបចំកៅហើយឯង ហើយក្អៅរៀបហើយរើវិញបានតា អឺមែនតារៀបហើយហើវិញបានតាបើចឹងខ្ញុំរើចឹងហើយនីសាបើនីសាមិនស្រឡាញ់លោករត់នីសាស្រឡាញ់ណាគេ អឺគឺស្រឡាញ់អាប៉ែមួយឈួតឈួតឡាប់ឡាប់ហ្នឹងឯង ហ៎នីសាស្រឡាញ់ខ្ញុំ ហើយលោកឈួតមែន ហ្នឹងហើយនៅលើលោកនេះមានតែអាសយឯងឈួតជាងគេអញខំប្រាប់ថាអញស្រឡាញ់គេគេប្រាប់អញវិញថាគេអត់ស្រឡាញ់អញទេហេតុអីទៅហេតុអីទៅចង់មកយំដងកាលទៀតបើគេស្រឡាញ់មិនកាត់ចិត្តទេតែបងចង់កាត់ចិត្តអីទេបងចង់ឲ្យគេស្រឡាញ់បងបងគូធ្វើម៉េចទៅអូស្រួលបងបាយទៅសារប្រាប់គេបើគេព្រមបានបើគេអត់ព្រមមានតែអត់ហ្នឹងឯងអត់ទេបងចង់បានចឹងទេចង់ឲ្យគេព្រមចុះបើគេអត់ព្រមឯងព្រមខំគេមិន អើយអរត់អើយអញគិតថានីសាហ្នឹងមិនជាគូព្រេងហើយណា បានហើយព្រោះឯងអត់ចេះកាន់ជើងលើកទឹកចិត្តអញទេព្រោះឯងឃើញមិត្តភក្តិកើតទុកឯងចេះជន់ប្លិចមួយគត់ អើយបើអញមានកំភ្លីឯងទេបើអញលើកទឹកចិត្តឯងថាលីសាមិនគូព្រេងឯងទេ បានហើយព្រោះឯងជុំនិយាយអញខ្លងព្រោះឯងខ្លាំងអឺនីសានីសានីសាប្រាប់ខ្ញុំម្ដងទៀតមើលនីសាព្រមស្រឡាញ់ខ្ញុំអត់ អឺរឿងស្រឡាញ់នេះមិនមែនជាតែបង្ខំបាននោះទេខ្ញុំសុំទោសផងណាព្រោះរឿងស្រឡាញ់នេះវាតាក់ទងនឹងបេះដូងមិនមែនជាតែស្រឡាញ់ស្រឡាញ់បាននោះទេ ចឹងនីសាប្រាប់ខ្ញុំមកនីសាមានមនុស្សក្នុងចិត្តអីមែន ហឹមពិតមែនហើយខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់រួចហើយ បាទមិនអីចឹងខ្ញុំមិនកាត់ចិត្តអាឯងគ្រាអញទៅផ្ទះ នីសាមើលគេណា អូអូខ្ញុំគ្មានមើលអីហើយសយកាន់អីមកហ្នឹង អូខ្ញុំកាន់ពុះគោ100តបលាក់គីហ្នឹង ឆ្ងាញ់អត់ ឆាញ់ខ្លាំងណាស់បើមិនជឿនីសាសាក អឺពួកគោ100ស្ទប់លាក់គេនេះឆ្ងាញ់ខ្លាំងណាស់ហើយមានប៉ុន្មានរសជាតិទៅ អូពុះគោ100តបលាក់គីមានពីររសជាតិនេះមានរសជាតិហឹរនិងរសជាតិហត់ផត ពួកគោបរិយតបលាក់គីជាភេទអាហារសម្រន់ដាក់មួយបាយក៏បានដាក់មួយមីក៏បានដាក់មួយស៊ុបក៏បានហើយធ្វើជាគ្រឿងផ្លែមកាលនោះជាតិកាន់តែអែម អូ គោបរិយតបលាក់គីមានទម្ងន់ធ្ងន់ជាងមុន40%មានការរីទៀតមិនបារម្ភនឹងឡើងគីឡូមានជាតិស្ករតិចល្អបំផុតសម្រាប់អ្នកចង់កាន់ថយជាតិស្ករ ឆ្ងាញ់ហើយល្អដល់សុខភាពទៀត ពួកគោបរិយតបលាក់គីត្រូវទទួលស្គាល់ដោយស្តង់ដារអន្តរជាតិ SSC 22000និង ISO 22000ពួកគោបរិយតបលាក់គីមានលក់គ្រប់តូបលោកចំហួយហើយងាយស្រួលចំណាំមានអក្សរដាក់ថាលាក់គីនេះជាសម្គាល់នីសាខ្ញុំមានរឿងចង់ប្រាប់ រឿងអីហើយសំខាន់អត់ សំខាន់ខ្លាំងណាស់ណាបើខ្ញុំចង់មើលថែនីសានីសាគិតមិនដែរ ខ្ញុំគិតមើលសិន អូយនីសាប្រើពីគិតមើលសិនហើយក្រែងនីសាស្រឡាញ់មនុស្សឈួតដូចខ្ញុំហ៎ អូយឲ្យខ្ញុំស្រឡាញ់យ៉ាងម៉េចបើលោកឈួតបែបហ្នឹងនេះ ខ្ញុំធ្វើឈួតធ្វើជាធ្វើខ្ញុំស្រឡាញ់នីសាបើនីសាប្រើស្រឡាញ់ខ្ញុំខ្ញុំជាភ្លាមមក បានសម្ដីណា OK មែនតើមែននីសាអូយខ្ញុំសប្បាយចិត្តខ្លាំងណាស់នេះ ណាណាណាឯងមិនមិនទាំងពីរនាក់ឆើញញ៉ាំញ៉ាំណា អូគ្មានអី បាត់បាត់បាត់បើចឹងទៅសិនណា ហើយរឿងឯងយ៉ាងម៉េចហើយ អមុនដំបូងថាចង់ប្រកែកជាមួយម៉ែដែរប៉ុន្តែឥឡូវដូចជាមិនបាត់ទេ មិនចឹង ព្រោះគូត្រឹងរបស់យើងគឺជាមនុស្សដែលយើងស្រឡាញ់ហ្នឹង គិតទៅក្នុងលោកហ្នឹងមានរឿងចៃដន្យចឹងដែរណា ប្រហែលមានតែរឿងចឹងទេយ៉ាងមិនទៅដែលចៃដន្យណា មិននឹកស្មានថាគូតរឹងដែលខ្ញុំមិនចង់រៀបការគូតរឹងដែលខ្ញុំមិនចង់ជួបមុខគឺជាមនុស្សដែលខ្ញុំស្រឡាញ់សោះ ខ្ញុំក៏អញ្ចឹងដែរមិននឹកស្មានថារឿងដែលមិនអាចកាត់ឡើងក៏អាចកាត់ឡើងបានដែរគិតទៅវាពិតជាចៃដន្យពេកហើយ មែនហើយរឿងខ្លះយើងនឹកស្មានមិនដល់ទេប៉ុន្តែឥឡូវសន្យានៅចង់រៀបការទៀតអត់ឬក៏មិន ចុះលោកចង់រៀបការទៀតអត់បើមិនចង់ទេអាចផ្ដាច់ពាក្យវិញបាន មិនចង់រៀបការយ៉ាងម៉េចបើឥឡូវខ្ញុំកំពុងតែស្រឡាញ់សន្យាហ្នឹងអាចថាស្រឡាញ់គូដៅខ្លួនឯងក៏បានដែរនេះសន្យាបងស្រឡាញ់អូនបងនឹងមើលថែអូនរហូតរហូតដល់បងបាត់មុខពីផែនដីនេះ អូនក៏ស្រឡាញ់បងដែរ បងស្រឡាញ់អូនគូតរឹង